អង្គញាហិញបូរិនត្រូវបានព្រះមហាក្សត្រសពព្រះរាជហឫទ័យត្រាស់បង្គាប់ដល់ក្រុមងារជាអ្នកអង្គញាសេវាកម្មជួលរថយន្តគ្រប់ប្រភេទទាំងប្រទេសកម្ពុជាថៃនិងវៀតណាមសេវាកម្មទូកទំនើបលបឿនលឿនទៅកាន់កោះរុងសន្លឹបនិងកោះស្ដេចអង្គញាហិញបូរិនសមាជិកសកម្មនៃសមាគមអង្គញាកម្ពុជានិងជាអគ្គនាយកក្រុមហ៊ុនបូរីហិញបូរិនគ្រប់ត្រូវបានព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាប្រោះព្រះរាជទានក្រុមងារជាអ្នកអង្គញាតាមសេចក្តីក្រាបបង្គំទូថ្វាយរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាតាមព្រះរាជក្រឹត្យលេខ NOSO/RGOTO/0524/459ចុះថ្ងៃទី16ខែឧសភាឆ្នាំ2024ក្រុមងារជាអ្នកអង្គញាដ៏ខ្ពង់ខ្ពស់បំផុតនិងឧត្តមកណ្ដំប្រកបដោយមហាកិត្តិយសដែលព្រះមហាក្សត្រប្រោសព្រះរាជទានអង្គញាហិមរិននេះពេលនេះគឺពជាស័ក្តិសមនិងជាសក្ខីភាពឆ្លុះបញ្ចាំងអំពីគុណវុឌ្ឍិដែលអ្នកអង្គញាបានលះបង់ទាំងកម្លាំងកាយកម្លាំងចិត្តប្រាជ្ញាស្មារតីនិងធនធានជាច្រើនដើម្បីជួយរួមបម្រើឧត្តមប្រយោជន៍ជូនជាតិមាតុភូមិនិងប្រជាជនកម្ពុជាទាំងក្នុងវិស័យសេដ្ឋកិច្ចសង្គមកិច្ចសាសនានិងមនុស្សធម៌នេះពេលកន្លងមកយ៉ាងពិតប្រាកដក៏បញ្ជាក់ផងដែរថាអ្នកអង្គញាហិញបរិនគឺជាសមាជិកសកម្មរូបនៅក្នុងសមាគមអង្គញាកម្ពុជាដែលមានលោកអ្នកអង្គញាលីយ៉ុងផាត់ជាប្រធានសមាគមអ្នកអង្គញាហិញបរិនតែងតែចូលរួមការងារសង្គមនិងការងារសប្បុរសធម៌ជាបន្តបន្ទាប់តាមរយៈសមាគមអង្គញាកម្ពុជាកាកបាក្រហមកម្ពុជាជួយមន្ទីរពេទ្យកន្ធបុប្ផាជួយដល់មូលនិធិក្រុមគ្រូពេទ្យសមាជិកធីតាសាងសង់សាលារៀនជួយឧបត្ថម្ភបណ្ឌលកុមារកំព្រានិងការងារសប្បុរសធម៌ជាច្រើនជាមួយរាជរដ្ឋាភិបាលកម្ពុជាក្រៅពីនៅអ្នកញាហិញបរិនអគ្គនាយកក្រុមហ៊ុនបរិយហិញបរិនគ្រប់ក៏ជាម្ចាស់គម្រោងបរិយហិញបរិននិងមានស្ថាប័នមីក្រូហិរញ្ញវត្ថុដ៏ធំមួយរួមទាំងមានក្រុមហ៊ុនបត់សម្ពត់មួយចំនួនផងដែរតាមរយៈសកម្មភាពធុរកិច្ចនិងជាអ្នកវិនិយោគក្នុងប្រទេសកម្ពុជាមួយរូបក្រុមហ៊ុនបរិយហិញបរិនគ្រប់របស់អ្នកញាហិញបរិនក៏កំពុងតែផ្តល់ឱកាសការងាររាប់ពាន់ទាំងផ្ទាល់និងប្រយោលជូនដល់ប្រជាពលរដ្ឋខ្មែរ។